ការរងបាទនៃសឹករងខាត់សេនុដើម្បីសាកសួរសុខទុក្ខក៏ដូចជាពំនាំនៅចំណងនឹងទិលមួយចំនួនពីមហាជនក្នុងការរិះគន់ឬក៏ចោទប្រកាន់ទៅលើអង្គភាពសឹករងនៃខាត់សេនុរបស់យើងក្រោយពីមានព្រឹត្តិការណ៍បាទនៃការបង្ក្រាបនៅមហាជនទៅតវ៉ារឿងមន្តីគីនៅភូមិបកគីខំបាត់ត្រាំងស្រុកប្រសិទ្ធិខេត្តសិរីកាលពី2ខែកន្លងនេះដោយបានចូលរួមបាទជាមួយនឹងកម្លាំងចម្រុះទាំង3គឺពលិទ្ធិហាននិង PM បាទរួមទាំងវិញ្ញារួមទាំងលោកអភិបាលរងខេត្តទីនោះផងអរនេះលោកអភិបាលរងខេត្តសិរីនោះចំនួន2រូបត្រូវបានរៀបរៀងអភិបាលលោកបញ្ចប់ទូនីតិមួយរយៈខ្លីទៅហើយហើយនៅឡើយមានការរិះគន់ហើយមានការលើកឡើងជាបន្តបន្តថាប្រហែលជាអាចមានការបកតំណែងឬក៏មានការរិះគន់ពីមហាជនថាទៅដល់បងបងដែលជាពិសេសគឺមានជាការសឹករងក៏ដូចជាបាទមានជាការរងនៃសឹករងបាទនៅខេត្តសេនុរបស់យើងចឹងថ្ងៃនេះខ្ញុំបាទក៏មានគុណរបស់ខ្មែរមួយរូបដែលគ្រប់ស្រឡាញ់ហើយឲ្យតម្លៃទៅលើនីតិវិធីពលរដ្ឋដែលជារបបការពារជាតិបាទដែលមិនអាចខ្វះបានទៅបីជាតិសាសនាក៏ដោយអញ្ចឹងខ្ញុំបានការអនុញ្ញាតបាទទីបាទលោកនាយកាការសឹករងបានអនុញ្ញាតមកដល់ទីស្ដីការឬក៏ក្នុងទីវិជាការដ្ឋានក៏សឹករងនៅខេត្តសេនុរតែម្ដងដើម្បីសាកសួរសុខទុក្ខនឹងចង់ដឹងពីបំណងនឹងបញ្ហាមួយចំនួនដែលរងការចោទប្រកាន់ពីសំណាក់មហាជនមួយចំនួនបាទហើយក៏ដូចជាចង់ដឹងពាក់ព័ន្ធបញ្ហាពីរសំខាន់បន្ទាប់បន្សំទៀតដែលព្រឹកមិញនេះខ្ញុំបានជួបតាមទូរស័ព្ទបាទទៅបាទលោកបាទសវិនវិបុលដែលជាមានជាការរងដែលជាមានជាការសឹករងឥឡូវនេះលោកក៏បានអនុញ្ញាតថាលោកជួបប្រតិបត្តិការការពីដំណងនៅខេត្តកោះកុងថ្ងៃ14ខែនេះទើបអាចត្រឡប់មកកាន់ទឹកដីខេត្តសេនុវិញអញ្ចឹងអនុញ្ញាតឲ្យខ្ញុំបាទជួបជាមួយនឹងបាទលោកព្រំអ៊ុនបងព្រំអ៊ុនបាទព្រំអ៊ុនបាទគឺបងព្រំអ៊ុនគឺជាមេវិជាការរងនៃសឹករងខេត្តសេនុបាទអញ្ចឹងចម្លើយការរៀបរាប់របស់បងតំណាងបាទបងសវិនវិបុលបាទសវិនវិបុលមានជាការសឹករងយ៉ាងណានោះបាទសូមប្រិមិត្តទូទាំងជនតាមដានស្ដាប់និងទស្សនាជីវិតខ្ញុំបាទបាទអរគុណបាទសូមគោរពជិតបាទសូមជម្រាបសួរបងបាទបាទថ្ងៃនេះរីករាយណាស់ដែលបានជិញដែលបានការអនុញ្ញាតពីលោកសវិនវិបុលដែលជាមានជាការប្រតិបត្តិការសឹករោខេត្តប្រសិទ្ធនោះអនុញ្ញាតឲ្យខ្ញុំបាទជួបជាមួយបងអត់ទោះគឺបងព្រំអ៊ុនអញ្ចឹងបងណាបាទដែលជាមានជាការរងឲ្យតំណាងរបស់លោកសវិនវិបុលជាបឋមខ្ញុំចង់ដឹងអំពីសុខទុក្ខក៏ដូចជាផែនការមួយចំនួននៃប្រតិបត្តិការការពារជាតិរបស់យើងប្រចាំខេត្តសេនុនោះតើមានផលលម្អអីខ្លះកន្លងមកបងហើយបច្ចុប្បន្នយើងមានជួបប្រទះអីហើយយើងមានគម្រោងផែនការទៅថ្ងៃអនាគតយ៉ាងណាដែរបាទនេះដោយផ្អែកទៅលើថាផែនការរបស់មេជាការកងទ័ពជើងគោក៏ដូចជាមេជាការយុទ្ធភូមិភាគទី3គាត់បានដាក់ផែនការមកឲ្យយើងយកចិត្តទុកដាក់ច្បាមរាល់សភាពការដែលមានកើតឡើងជាយថាហេតុបាទហើយមកយើងនិយាយទៅថាអង្គភាពរបស់ខ្ញុំវាមានរចនាសម្ព័ន្ធចាត់តាំងហើយវាមានតាំងពីលើរហូតដល់ក្រោមបាទអញ្ចឹងអត់មានប្របាយទេបងយើងត្រៀមហើយជាស្រេចមានតាំងពីកម្លាំងសម្រាប់ត្រៀមអន្តរាគមន៍ក៏មានបាទអរគុណបងខ្ញុំចាប់អារម្មណ៍ប្រសាសន៍សម្ដេចកាឡាហោមក្រោយពេលព្រឹត្តិការណ៍បង្ក្រាបបាតុករក្នុងនោះក៏មានការស្នើឲ្យខាងនីតិជនពលរដ្ឋយើងចូលរួម100នាក់កាលហ្នឹងទេបងបាទបាទហើយក្រោយមកសម្ដេចកាឡាហោមលោកក៏មានប្រសាសន៍ថាមិនគួរត្រូវបានអនុញ្ញាតឲ្យទាហានចូលរួមក្នុងកិច្ចប្រតិបត្តិការបង្ក្រាបបាតុកម្មគប់កម្មឬក៏បង្ក្រាបវិជាប្រវត្តិតវ៉ាអីចឹងទេព្រោះទាហានឲ្យមែនទែនទៅមិនគាត់បានលើកឡើងថាមិនបានរៀនសូត្រអំពីគេហៅថាប
ែបនគរបាលយុតិធធឲ្យច្រើនទេបាទគឺយើងបំពាក់បំពន់តែយុទ្ធសាស្ត្រនិងឆន្ទៈមនសិការការពារជាតិមាតុភូមិជាមួយនឹងខ្មាំងសត្រូវដែលជារបបការពារជាតិអញ្ចឹងក្នុងប្រសាសន៍ដ៏ពុះពោះរបស់សម្តេចកាឡាហោមបងយល់ថាតាហានគួរតែចូលរួមមកក្រាបទប់ស្កាត់ឬក៏ដូចជាមានរូបភាពអីយើងបានដឹងខ្ញុំមិនបាច់លើកឡើងវិញទេគឺថាមានប្រើហិង្សាអីទៅលើប្រជាពលរដ្ឋចឹងតើគួរឲ្យមានតបទៅទៀតដែរទេឬយ៉ាងម៉េចបងមិនថាតែសឹករោខេត្តប្រសិទ្ធនោះយើងដើម្បីកន្លែងដតីមកក្នុងនាមបងជាទាហាននេះទាហាននឹងពលទាហានមួយរូបឬក៏ក្នុងបងជានាមជាមេវិជាការរងសឹករោខេត្តមួយបងមានទស្សនវិស័យនឹងគូការឬក៏បត់បញ្ជាទៅក្នុងវិន័យអប់រំកងកម្លាំងរបស់បងក្របវត្តយ៉ាងណាដែរបាទបាទអានេះខ្ញុំសូមឯកភាពថាទាហានគួរតែអត់មានការចេញអនុវត្តតាមរដីសាលិកាឬក៏លិខិតបង្គាប់ការបោះឆ្នោតជាការឯកភាពបាទខេត្តប៉ុន្តែកន្លងមកដោយថាតំបន់ប្រមការសិទ្ធិសានុបាទចេញអនុវត្តឬក៏ចេញធ្វើសកម្មភាពដោយផ្អែកទៅលើលិខិតបង្គាប់ការបាទបាទឬក៏សាលិការបោះតឡាកាបាទបាទអញ្ចឹងតើកាលណាមានហើយគឺដាច់ហាត់គឺត្រូវតែចេញព្រោះតំបន់ប្រមការសិទ្ធិចំណុះឲ្យគណៈជាការឯកភាពខេត្តបាទបាទអញ្ចឹងអ្វីគឺថាគណៈជាការឯកភាពខេត្តស្នើសុំគឺយើងត្រូវតែអនុវត្តបាទបាទនេះគឺជារឿងបាទជាក់ស្ដែងបាទប្រិមត្តទូតនិកជនពិតណាស់អភិបាលនៃគណៈបាលខេត្តគឺជាបញ្ជាការឯកភាពខេត្តអញ្ចឹងកងកម្លាំងទាំង3ប្រភេទរួមទាំងមន្ទីរស្ថាប័នពាក់ព័ន្ធគឺឋិតក្រោមបញ្ជាការឯកភាពរបស់អភិបាលនៃគណៈអភិបាលខេត្តអញ្ចឹងបើនិយាយជារួមរយៈពេលកន្លងមកទាហានយើងដែលចូលរួមក្នុងប្រតិបត្តិការបង្ក្រាបទុបស្កាត់នៅបញ្ហាតវ៉ាដីធ្លីតាមការបង្គាប់លិខិតបង្គាប់ការពីស្ថាប័នអัยការឬស្ថាប័នតុលាការឬក៏ពីស្ថាប័នស៊ីវិលមកនោះគឺថាមិនមែនជាកំហុសរបស់ខាងនីតិរដ្ឋពលទាហានដូចនេះអញ្ចឹងសូមឲ្យមហាជនមានតែជ្រាបមិនអញ្ចឹងបងបាទប៉ុន្តែបើសិនជាយើងថត់នៅក្រៅមិនជាការឯកភាពខេត្តបើខេត្តវាយសញ្ញាហត្ថលេខាវាយត្រាមកថាត្រូវតែឲ្យកងកម្លាំងទៅចូលរួមដើម្បីបង្ក្រាបទប់ស្កាត់នៅហេតុការណ៍អសន្តិសុខផ្សេងៗវាអាចកើតមានជាថាហេតុគឺយើងត្រូវតែទៅត្រូវបាទប៉ុន្តែការទៅនោះក៏យើងខុសត្រង់យើងប្រើហិង្សាប៉ុណ្្នឹងទេបាទអញ្ចឹងក្នុងនាមបងជាមេបញ្ជាការរងមួយរូបបងមានវិន័យយ៉ាងម៉េចបន្ថែមទៀតទៅលើកងកម្លាំងដើម្បីកុំឲ្យលើកក្រោយទៀតមាននាយទាហានពលទាហានរបស់យើងទៅប្រព្រឹត្តនៅគេហៅថាអំពើហិង្សានៅពេលដែលមានឱកាសទៅការពារឬក៏ទៅបង្ក្រាបទប់ស្កាត់អីបញ្ហាផ្សេងៗដោយកន្លងមកអញ្ចឹងបាទមុននឹងយើងចេញអនុវត្តតាមអរិយលិខិតបង្គាប់ការគឺយើងត្រូវតែរៀបចំចំនួនឲ្យគ្រប់តាមផែនការរបស់ជាការឯកភាពហើយក្រោយដែលយើងបានរៀបចំចេញគឺយើងបានប្រជុំបងប្អូនអូបាទហាមដាច់ខាតបាទបង្កប់នៃច្បាប់ដាច់ខាតកុំឲ្យប៉ះពាល់បាទជាមួយប្រជាពលរដ្ឋកុំឲ្យតតាំងព្រោះកម្លាំងរបស់យើងនេះគឺមិនមែនជាកម្លាំងសម្រាប់ឲ្យហៅថាគេនិយាយថាប៉ូលីសយុតិធម៌បាទបាទនៅបាយទៅគាត់ទេបាទអញ្ចឹងយើងគឺជាកម្លាំងអន្តរាគមនៅខាងក្រោយបាទបាទអញ្ចឹងចំពោះរែងកងទ័ពដែលវាដូចថាវាដើរដាច់ប៉ែកទៅក្នុងវងរបស់គេនោះវាធ្វើឲ្យប្រះចាក់វិន័យអញ្ចឹងត្រូវតែទទួលវិន័យបាទបកគលនោះគឺត្រូវតែទទួលវិន័យអញ្ចឹងបកគលនោះយើងបានអនុវត្តតាមច្បាប់រួចហើយវិន័យឬក៏មានការដកហូតអីចឹងទៅបាទយើងអត់តន់បានដកហូតអីទេគណនថាយើងដាក់វិន័យជាកងទ័ពបាទនៅក្នុងហ្នឹងគឺយើងបានបកគលឲ្យសមត្ថកិច្ចគេបាទបាទអគុណប្រិយមិត្តទស្សនិកជនប្រហែលជាចងល់ដល់ធំមួយដែលឆ្ងល់រយៈពេលកន្លងមកនេះគឺអាចស្រាយបានមួយចំនួនហើយនៅពាក់ព័ន្ធមួយចំនួនទៀតមហាជនជាទូទៅក្នុងនាមជាបាទជាអ្នកសាព័ត៌មានមួយរូបហើយក្នុងនាមក្រុមការងារជាបាទឧស្សាហ៍បាទចុះអមនើខាងឧត្តមក្រុមប្រឹក្សាពិគ្រោះនៅផ្ដាល់យោបល់នឹងជាទីប្រឹក្សារដ្ឋបាលកម្ពុជាដែលសម្ដេចនាយកជួរលោកមានគតិបណ្ឌិតបង្កើតនៅក្នុងអាណត្តិទី6នេះបាទដើម្បីចុះសិក្សាស្រាវជ្រាវរាវរកយុត្តិធម៌ឬក៏សិក្សាស្រាវជ្រាវពាក់ព័ន្ធនឹងបញ្ហាដំណោះវិវាទផ្សេងៗទូទាំងប្រទេសខ្ញុំតែងតែបានឮឬក៏បានទទួលនៅសំណើពីមហាជនមួយចំនួនថាទាហាន
สอบไงกว่าทำมินปีประเภทบาทต้นตายตัวเฮียปีเพชรเข้มมาตัวหนุ่มเล็กเข้มจ้องหนุ่มเล็กเรื่องดาวเรื่องดาวการนับประเทศยังมีสังเครียมคือตัวเฮียโดยจีสไลค์ในปีชีพรอดมาเป็นในประเทศสกสารตรามีการวัดปีชีพรอดมีสัตว์อะไรเพียบเป็นลิงกรุกรอดบริวารไงไปคละตัวเฮียหาไปโดยจีมันเศร้ามีหนุ่มไลค์กูกวาดเทปัตย์แต่นุจิตุสนะมวยจำนวนโตปัตตังเตนะบอกนะบัตรอักเนียบัตรจิตุสนะมวยจำนวนโตแต่ปัตย์เข้มนอตเกิดธาติเฮียนบัตรคือจีเนี่ยได้คลาหานเนี่ยได้บุกมุดปุกปีรอลอุปสรรคของกาปีจิตกาปีซ้อนแต่สกสวัตเพียบกระโดดจีกาปีริบดัตถาบิบาลสอบฉบับบอกยืนบัตรปัตย์ขนมลูกก็มีการจอดประกันธาแล้วกรมเฮียนมาจำนวนกว่าปราบปีจังก็นักบัตรเข้มยกปีสินปีปีชีพรอดได้ยีกรมยุทธินมาจำนวนว่าขณะโตโตมสาวจะขณะทมทมตากลางได้ออกยาได้ยิมได้ออกยาได้ยิมได้ช่วยยิมได้ไอเนี่ยมีนลุยมีนกะหรือยิมตามหลายดับบอมเซนแรงกับซาดับบอมกับซานได้หรือก็กับหลายคลับหลายไอคือปีครั้งก็คือจิตเฮียนปันตั้งท่าแต่เฮียนนั้นแต่เฮียนมีนกรอบขั้นหรือก็แต่เฮียนเปียกเอาแต่เฮียนเตะจังกับหลายนั้นตาต้ององกับเพียบสักโรคไข้ยังมีนได้บ่កន្លែងនេះវាអត់មានទេបងខ្ញុំក៏នឹងបញ្ជាក់ជូនបងឲ្យបងឲ្យបងច្បាស់បន្តិចចុះថាទាហានបើគេនិយាយថាទាហានមាន២ប្រភេទទាហានមានតែមួយទេគ្រាន់តែថាពជាការពារបច្ចុប្បន្នក៏ស្លៀកពាក់អាវប៉ារ៉ាដែរបងសម្លឹងមើលថាអាវអ្នកទាំង៤នេះគឺមានផ្លាកមួយគឺកងយុទ្ធពលខេមរៈបាទខាងមួយទៀតគឺបញ្ជាក់ទៅលើយុទ្ធភូមិភាគទី៣បាទនឹងបានជាកងតបហើយបងទៅមើលបើសិនជាស្លៀកពាក់ខោប៉ារ៉ាហើយមានផ្លាកតែមួយគឺមិនមែនជាកងតបទេអូនេះប្រិមិត្តទូតឯកជនចំណុចមួយដ៏ល្អសម្រាប់ខ្ញុំបាទអាចារ្យសឿនក៏មិនទាន់ដឹងដែរបាទអញ្ចឹងទាហានដែលឯកសន្តានរាជកម្ងចេញពីក្របខណ្ឌច្បាស់លាស់គឺមានស្លាកសញ្ញាសខាងមួយតំកល់អង្គភាពមួយទៀតសំកល់កងយុទ្ធពលខេមរៈភូមិន្ទបាទអរគុណបងពាក់ព័ន្ធនឹងទាហានពីរប្រភេទនេះគឺមួយប្រភេទសូមបងបញ្ជាក់ឡើងនេះមួយប្រភេទគឺតែងតែយកទូរនីតិភារកិច្ចទៅកាងដីឲ្យតែមានអ្នកអុកញ៉ាអេដំលោកជំទាវមួយចំនួនដែលមានលុយមានកាក់អីចឹងទៅតើរឿងនឹងមានអត់សម្រាប់សឹករកខេត្តផ្សេងនោះរបស់យើងអត់មានទេបងអត់មានទេបាទហើយមួយប្រភេទទៀតគឺថាអ្នកដែលឆ្លងជាតិពិតប្រាកដអ្នកដែលស្មោះត្រង់គឺមិនសូវមានបនស័កឡើងស័កឡើងអីទេអានេះជាការលើកឡើងបងមហាជនអញ្ចឹងថ្ងៃនេះខ្ញុំស្រាយបាទខ្ញុំអត់ចង់ឲ្យមន្ទិលបងមហាជននឹងចេះទៅវាយតម្លៃទេអញ្ចឹងហ៎បងអរគុណឥឡូវយើងបញ្ចប់រឿងសក់ទុកនេះជារឿងសក់ទុកហើយជារឿងដំណើរដើមតោនៃការគោរពបដិបត្តិរបស់ខ្ញុំបាទជាកូនខ្មែរទៅលើបងបងជាទាហានផងព្រោះខ្ញុំអត់បានធ្វើទាហានខ្ញុំបាននៅទាហានលោកសង19ឆ្នាំដែរ19ឆ្នាំ20ឆ្នាំបាទរដ្ឋាភិបាលជាសង់បាទបាទផ្នែកដើម្បីទ្រទ្រង់បាទព្រោះយើងមានជាតិមានសាសនាមានព្រះមហាក្សត្របាទអញ្ចឹងដោយឡែកទាហានយើងអត់ខ្ញុំអត់បានប្រតិបត្តិការវឹកហាត់អីសំដងគាត់ថាយើងសិក្សារៀនសូត្រពីច្បាប់ទម្លាប់និងក្រមសីលធម៌វិជ្ជាជីវៈអីខ្លះៗមួយចំនួនអញ្ចឹងពាក់ព័ន្ធមករឿងលោកសវណ្ណវិបុលទៅវិញព្រឹកមិញខ្ញុំបានជួបទូរស័ព្ទជាមួយគាត់បានឆ្លើយត្រួសហើយគាត់បានប្រគល់ប្រហែលជាបងបានដឹងហើយប្រគល់សំណួរក៏ដូចជាការចង់ដឹងឲ្យគាត់បកស្រាយពាក់ព័ន្ធនឹងការរិះគន់និងការចោទប្រកាន់ពីសំណាក់មហាជនបាទកន្លងមកគឺមាន2ចំណុចដែលសំខាន់អញ្ចឹងខ្ញុំសូមសួរបងតែម្ដងគឺចំណុចទី1ពាក់ព័ន្ធការរិះគន់របស់មហាជនគឺថាលោកតែងតែបង្កប់បញ្ជាឲ្យទៅហ៊ានរូបណាបាទដែលចង់ឡើងស័កឡើងយុគអីហ្នឹងគឺបង់ពី1000រហូតដល់3500ក្នុងម្នាក់ដើម្បីបានធ្នូឡើងស័កឬឡើងឋានន្តរស័កអីជាដើមតើរឿងហ្នឹងបងបានដឹងដែរទេហើយពិតឬមិនពិតរឿងនេះវាយកថាដូចជាអត់មានអានោះចំពោះរូបខ្ញុំផ្ទាល់បាទគាត់ថាបានណាបាទខ្ញុំបច្ចុប្បន្នជាមេជាការរងនិងជានាយសេនាការបច្ចុប្បន្នបាទបងបាទអញ្ចឹងការឡើងមុខងារគឺអាស្រ័យទៅលើការស្ម័គ្រចិត្តបងប្អូនបាទអញ្ចឹងបងប្អូនមានសន្តានចិត្តថាឥឡូវជួយទៅជាទៅលោកមេជាការដូចជាសហុយបាទថ្លៃសាំងឬក៏ថ្លៃអីគេថាទៅជួបជាមួយថ្នាក់លើអីចឹងណាមានការអីហូបចុកអីជាមួយគ្នាចឹងទៅបាទអើវាធម្មតាបន្តិចតួចមករួចតែមានចិត្តចេតនាបាទអានោះគឺបងប្អូនយើងចឹងបាទបាទបងប្អូនអត់អីផងបាទអញ្ចឹងប្រិមិត្តទូតជនគឺបាទលោកព្រំអ៊ុនដែលជាមានជាការរងនិងជានាយសេនាធិការសឹករងខេត្ត
សកលរងប្រតិបត្តិការខេត្តពិសេសនោះលោកបានបកស្រាយឲ្យគឺពាក់ព័ន្ធនឹងការបង្កប់បញ្ជាជាផ្លូវការទៅម្ដងថាតែឯងបើចង់បានសាក់មួយសាក់ពីរឬសាក់បីឬឡើងរងនេះឡើងការិយាល័យនេះទៅអីនេះលោកត្រាតែបង់ឲ្យខ្ញុំតាមឋានៈក្រមចាប់ពី1000រហូតដល់3500នោះគឺថាអត់មានទេបើមនោសញ្ចេតនាមានមិនអញ្ចឹងទេបងណាបញ្ជាក់ឲ្យច្បាស់ដើម្បីឆ្លើយតបទៅមជ្ឈដ្ឋានដែលរីគុណបាទគឺបើសិនជាមនោសញ្ចេតនាអាស្រ័យទៅលើធនធានបាទក៏ដូចជាបាទសន្តានចិត្តរបស់អ្នកដែលចង់ពឹងពាក់បាទអ្នកជូន1000ទៅមេជូបធម្មតាទេតើកាលណាជូបមេជូបអីសញ្ញេធម្មតាទៅហ៊ានយើងមានការហូបចុកមានការសប្បាយម្ដងម្កាលក្រោយវាហត់ការងារបាទទោះបីអ្នកណាក៏ដោយមិនថាទៅហ៊ានទេបាទគឺថាខ្ញុំជាអ្នកសារព័ត៌មានក៏ដោយខ្ញុំជាពលរដ្ឋក៏ដោយបាទឬអ្នកស្រែអ្នកចម្ការដោយក្រោយវាហត់មើលច្រូតកាត់ស្ទូងដកធ្វើស្រែចម្ការកសិកម្មបាទគឺគាត់តែងតែរកពេលវេលាសប្បាយម្ដងម្កាលអញ្ចឹងបើគាត់ចង់ពឹងពាក់នរណាមួយបាទគាត់ត្រូវតែជួយសហយសដាដែរបាទជួយសហយសដាដូចខ្ញុំក៏ដោយខ្ញុំនិយាយត្រង់ប្រសិនបើបាទប្រជាពលរដ្ឋលោករងទុកលំបាកហើយពឹងពាក់ឲ្យខ្ញុំមកជួយថតសម្ភារអីគាត់ជួនសហយជួនអីចឹងដែរកន្លែងខ្លះក៏បានកន្លែងខ្លះក៏អត់ប៉ុន្តែបើប្រកបប្រជាគឺអត់មានដូចគ្នាបាទនេះជំរាបជួយទូទៅឲ្យជំរាបដូចត្រង់បាទដើម្បីបញ្ជាក់មហាជនពេលខ្លះបាទគាត់ពឹងពាក់ចំពេលដែលយើងដាច់ចៃដាច់ចៃមិនន័យថាអត់ទៅលុយចាក់សាំងអត់ទៅអីចឹងពេលខ្លះគាត់បាទហេបងគ្រូអត់លុយចាក់សាំងអីខ្ញុំផ្ញើប៉ុណ្ណឹងមើលប៉ុណ្ណោះមើលអីចឹងទៅឬក៏ម្ដងនេះចាំចាក់សាំងនៅនេះនៅនោះអីអានោះគឺមានបាទអញ្ចឹងបើថាប្រកបជាអត់មានអញ្ចឹងពាក់ព័ន្ធមកខាងបាទលោកសុបាទលោកសវណ្ណវិបុលមានជាការសឹកប្រតិបត្តិការសឹករងដែលរងការចោទប្រកាន់នេះក៏បញ្ជាក់ដោយលោកព្រំអន់ជាមានជាការរងនៃប្រតិបត្តិការសឹករងនឹងជានាយសេនាធិការផងនោះលោកបញ្ជាក់ថាអត់មានជាផ្លូវការបង្គាប់បញ្ជាឲ្យយកលុយពី1000រហូតដល់3500តាមឋានានុក្រមនោះទេប្រសិនបើជាលក្ខណៈមនោសញ្ចេតនាតាមវិធីជ្រះថ្លាតាមមានលទ្ធភាពអានឹងអត់ទាស់ទៅពេកឲ្យ10000ក៏ខុសដែរណាបាទអរគុណបងសុំរំលឹកយ៉ាងណាដែរចំពោះអារម្មណ៍បងដែលរងការចោទប្រកាន់បែបនេះបើគេចោទប្រកាន់មកលើបងមានអារម្មណ៍យ៉ាងម៉េចហើយចង់បកស្រាយឆ្លើយតបទៅនឹងការចោទប្រកាន់វិញយ៉ាងម៉េចដើម្បីឲ្យមហាជនលោកយល់បាទចុះបងកន្លែងនេះខ្ញុំនិយាយទៅវាយើងនិយាយទៅវាពិបាកនិយាយតិចចំពោះអរិញ្ញជនមួយចំនួនបាទបាទគាត់ដោយថាគាត់មិនបានស៊ីចម្រូងនឹងបញ្ហានឹងដោយថាជួនកាលគាត់មានមហិច្ឆតាផ្សេងតែយើងមិនអាចដឹងថាគាត់ចង់មានមហិច្ឆតាអីទេព្រោះថាគាត់អាចមានមហិច្ឆតាផ្សេងអញ្ចឹងដើម្បីហៅថាវាយបំបាក់ឬក៏ផ្ដួលរំលំអញ្ចឹងទៅធ្វើឲ្យមហាជនមានការសង្ស័យបាទហើយសុំមួយទៀតថាកន្លងមកយើងចេះតែឃើញតែការរិះគន់កន្លងមកខ្ញុំមិនដែលសេមិនដែលអីទៅតបទៅលើបងប្អូនទេគាត់ថាឃើញវាយលែកវាយកើតអញ្ចឹងប៉ុន្តែចំពោះបកគលខ្លះនោះភាកច្រើនគឺសិតតែអ្នកដែលមិនចូលរួមគេថាមិនមកធ្វើការងារហ្មងនិយាយចំទៅអញ្ចឹងអ្នកធ្វើការងារដូចអ្នកអស់លោកដែលអ្នកបាននៅនឹងអញ្ចឹងអញ្ចឹងបើសិនជាបងមានចម្ងល់អីបងអាចសួរគាត់បានបន្តទៀតបាទខ្ញុំនឹងសុំពីទឹកចិត្តអារម្មណ៍របស់បងដែលមានវត្តមាននៅក្នុងនេះអរគុណអញ្ចឹងបានន័យថាបញ្ជាក់សារជាថ្មីម្ដងទៀតគឺថាអត់មានទេការសោកប៉ាន់ជាផ្លូវការក្នុងការឡើងឋានៈបុណ្យស័ក្តិប៉ុន្តែប្រសិនបើមនោសញ្ចេតនាជូនមេទៅសញ្ញេកាន់ឯកសារទៅបាទយកទៅឲ្យមេថ្នាក់លើឬក៏តាមឋានៈក្រមសញ្ញេអីហ្នឹងគឺមានបាទនេះជាមនោសញ្ចេតនាបើគិតតាមច្បាប់ក៏អត់ខុសដែរព្រោះខ្មែរយើងតែងតែមានមនោសញ្ចេតនាវាជាប្រពៃណីមកទៅហើយបាទអរគុណសូមបញ្ចប់សំណួរនឹងត្រឹមប៉ុណ្ណឹងបាទមួយសំណួរទៀតសំណួរនេះហាក់បីដូចរសើបដែរពាក់ព័ន្ធដីធ្លីដីធ្លីដែលរដ្ឋបាលខេត្តលោកប្រគល់ឲ្យសត្វរងចែកនីតិហេតុពលទាហានក្នុងនោះមានការចោទប្រកាន់ថាចែកដែរប៉ុន្តែចែកមកចំនួនតូចប៉ុន្តែអាសល់ច្រើនទៀតគឺយកខ្លួនឯងរឿងនឹងបងបាត់ដឹងដែរទេរឿងនឹងខ្ញុំដឹងបាទរឿងដូចជាមិនត្រូវព្រោះនៅក្នុងចំណោមទាហានទាំងអស់វា267នាក់បាទបាទនៅក្នុងនឹងគឺគាត់បានពុះលោចែកឲ្យបងប្អូនទាំងអស់បាទនៅក្នុងនឹងគឺគាត់បែងចែកមេបញ្ជាការរងគឺថាតាំងពីអតីតមក
គឺគាត់ឲ្យមួយឡូម្នាក់ឯងទោះបីជាបន្ទប់មិននៅបម្រើការនៅទីនេះក៏ដោយអត់ទេអ្នកដែលនៅទីនេះអឺនៅទីនេះបាទនៅទីនេះបច្ចុប្បន្នគឺគាត់ឲ្យមួយឡូម្នាក់520បងមានប្រសាសន៍កាត់ប្រសាសន៍តិចបងមានប្រសាសន៍ថាមេវិជាការរងអតីតអញ្ចឹងបច្ចុប្បន្នគាត់ទៅណាគាត់ជាស្អីគាត់បច្ចុប្បន្នក៏គាត់នៅដែរកាត់ចេញអត់ទេគាត់នៅគាត់នៅប៉ុន្តែរងនឹងរងយូរហើយរងយូរហើយអូយល់បាទអញ្ចឹងមានរងថ្មីឡើងបន្ទាប់ទៀតរងថ្មីឧទាហរណ៍ដូចជាខ្ញុំអញ្ចឹងខ្ញុំឡើងមកក៏រងដែរអញ្ចឹងខ្ញុំបាន1លោ2អ្នកអូបាទបាទអញ្ចឹងមានទៀតមកតង់ទៀតបាទអឺរងតែសរុបសម្រាប់បងសម្រាប់កាត់សម្បងឲ្យតែរងទាំងរងអតីតរងបច្ចុប្បន្នបានន័យថារងទាំងចាស់ទៅក្មេងប្រហែលអ្នកដែរគឺ2អ្នក1លោ2អ្នក1លោគឺរងថ្មីដែលថាទៅក្រោយរងថ្មី2អ្នក1លោបាទចុះរងចាស់ដែលគាត់ចាស់ទុំនៅនឹងគាត់ឲ្យ1លោម្នាក់រងចាស់ម្នាក់1លោបាទអញ្ចឹងមិនល្អបាទហើយយើងទៅមកថ្មីខ្ញុំដូចខ្ញុំឲ្យមកពីអង្គភាពផ្សេងអញ្ចឹងខ្ញុំមកអញ្ចឹងឲ្យ2អ្នក1លោសុបជាប្រិមត្តទូតនិកជនគឺការបែងចែករបស់លោកសវិនវិបុលគឺរងដែលចាស់ហ្នឹងគឺ1លោ520អញ្ចឹងបងណា1លោ520រងដែលចាស់ដែលមានវត្តមាននៅក្នុងសឹករងប្រតិបត្តិការសឹករងខេត្តផ្សេងនេះហើយអ្នករងថ្មីដែលទើបតែផ្លាស់ពីតំបន់ផ្សេងឬក៏កងពលផ្សេងឬកន្លែងផ្សេងមកកាន់សឹករងខេត្តនេះបាទគឺ2អ្នក1លោបាទអញ្ចឹងបានន័យថា520ចែកជា2បាទបាទព្រោះដែរនៅមួយគ្នាកើតទៅលុកចែកលុយគ្នាទិញឡាយថ្មីបាទបាទព្រោះពីរអ្នកបលោះទៅមិនកើវានៅមានតទៀតអញ្ចឹងរងចំណាត់ការដូចជាអ្នកបាទរងចំណាត់ការ3អ្នកម្លោបាទបាទអូអញ្ចឹងតាមឋានៈក្រមតាមឋានៈក្រមនេះដូចគាត់រងចំណាត់ការអូយល់ហើយបាទបាទអញ្ចឹងនាយកាយឡៃបាទបាទនាយកាយឡៃ4អ្នកម្លោបាទបាទនៅក្នុងនឹងចាប់ពីរងកាយឡៃទៅដល់ពលទាហាន5អ្នកម្លោបាទអញ្ចឹងគាត់ចែកតាមឋានៈក្រម520 520បាទបាទហើយនៅក្នុងនឹងខ្ញុំក៏សូមបញ្ជាក់ដែរដូចថាអស់លោកមួយចំនួនគាត់បាន5ម៉ែត្រអញ្ចឹងគ្នា5នាក់អញ្ចឹងបានតែម្នាក់1ម៉ែត្រទេគាត់យកទៅធ្វើអីក៏អត់កើតដែរបាទបាទអញ្ចឹងគាត់ត្រូវតែលោកក្នុង5នាក់គ្នាគាត់ជួនកាលម្នាក់មានលទ្ធភាពគាត់ទៅយកឡើងបាទគាត់ចេញយកលុយតាមតម្លៃទីផ្សារបាទហើយអ្នក4នាក់ទៀតដែលបានទទួលលុយកម្មគីនេះគាត់អះអាងថាអត់បានទទួលដីទេវាអាចជាមានអញ្ចឹងអត់អាចមានអត់អាចបានព្រោះបាទឯកសារតតនោះបាទមានប្រដាប់ពីដៃលក់ទិញឲ្យគេហើយអស់ហើយគាត់មិនអាចទៅជាជាចឹងបានបាទបាទតែគេលោកគាត់ថាហេគេបានអស់អញអត់បានប៉ុន្តែខ្លួនវាអាចមានលើខូចវាអាចទេណាខ្ញុំនិយាយថាជន់មួយចំនួនតែមិនធ្វើការសោះនោះយកអាហ្នឹងយកមកវាយគេឥឡូវខ្ញុំកាត់ភាសាបងឧទាហរណ៍1ឡូហ្នឹង520បាទមាន5នាក់អញ្ចឹងបានតែម្នាក់1ម៉ែត្រទេបាទអញ្ចឹង4អ្នកទៀតថាអញ្ជិលយកវិញណាចេញលុយឲ្យខ្ញុំ4អ្នកនេះមកតាមម្លាយទីផ្សារទៅអញ្ចឹងបានតែម្នាក់នេះ1លោហ្នឹងបាទបាទអញ្ចឹងនៅ4អ្នកទៀតតែឯងបោះមក1លោបានទៀតលោកអាចមានអញ្ចឹងអត់មានទេវាមានអញ្ចឹងវាមានតែរឿងប្រជាជនយកដីអាណាធិបតេយ្យតែគាត់នេះគាត់ហក់ទៅនឹងទៅអានឹងបានហើយអូខេបាទអរគុណបងសុំបញ្ជាក់ម្ដងទៀតជិតច្បាស់ហើយកន្លែងហ្នឹងបាទជិញបញ្ជាក់ឡើងវិញបន្តិចបាទចាប់ពីមេជាការរងមកមេជាការរងអតីតបាទបាទ1លោម្នាក់1លោ520បាទ520បច្ចុប្បន្នដោយថាមេជាការរងតែឡើងថ្មីហ្នឹងគឺ2អ្នក1លោ2អ្នក1លោបាទបាទរងសេនាធិការ3អ្នក1លោ3អ្នក1លោចុះបងមានកាត់សាបងបងមានទូនទី2អញ្ចឹងបងត្រូវបាត់ពីចំណាយដែរឬមិនអត់ទេតែខ្ញុំចុះបងជាមេជាការរងផងជានាយសេនាធិការផងអត់ទេអញ្ចឹងយកតែមួយទេបាទក្នុងទូនទីជាមេជាការបាទបាទចេញបងបាទក៏បងគេសង្ស័យបាទអាហ្នឹងបងទូនទីមិញ2បាទក្នុងប្រតិបត្តិការសឹករងនេះអញ្ចឹងដូចតែ2នេះគាត់ទៅយកតែឯងបាន2 3លោអញ្ចឹងទៅអញ្ចឹងណាគេអត់ថាចេញមកចេញបន្តបាទអរហើយបងប្អូនកន្លែងដូចខ្ញុំចឹងចាប់ពីមេសឹករងតើប្រតិបត្តិការប្រតិបត្តិការរងគឺ3អ្នក1លោរងសេនាធិការរងសេនាធិការ3អ្នក1លោសេនាធិការនេះរងសេនាធិការ3អ្នក1លោបាទហើយបន្ទាប់ពីនាយកាយឡៃទៅ5អ្នក1លោចាំមើលខ្ញុំបញ្ជាក់ឲ្យច្បាស់ម្ដងទៀតណាបាទម្ដងទៀតបងរងសេនាធិការបាទ3អ្នក1លោរងសេនាធិការ3អ្នក1លោបាទចឹងនាយកាយឡៃ4អ្នក1លោ4អ្នក1លោអញ្ចឹងចាប់ពីរងកៃឡៃមកពលទាហាន5អ្នក1លោបាទបាទអូអញ្ចឹងស្មើគ្នាទាំងអស់ចឹងពីរងកៃឡៃមកបាទបាទអរគុណប្រិមត្តទូតនិជនចំងល់គឺត្រូវបានស្រាយតែប៉ុណ្ណឹងបាទបងមានសំណួរពោះអ្វីតោះជិញខ្ញុំឆ្ងល់តិចពោះអញ្ចឹងបើសិនជាប្រិមត្តគាត់ដាក់ចំងល់ថាចុះដីជាតិចៃ
តាមសេនាធិការរងតាមសេនាធិការរងគ្រប់គ្រប់មួយឡូឬក៏ពីរណាចឹងគាត់បើសិនជាមានការដាក់ចំណោលខ្ញុំហ្នឹងចឹងដីតាមបានពីណាមកវិញចឹងដីហ្នឹងរដ្ឋបាលខេត្តអ្នកចែកបាទរដ្ឋបាលខេត្តហ្នឹងគាត់ចែកឲ្យក្នុងមហិតាហ្នឹងហើយគាត់យកមកពុះជីឡូបាទពុះជីឡូតូចតូចហ្នឹងបែងចែកចឹងហើយបើសិនណាជីបងប្អូនត្រូវការម្នាក់មួយឡូគឺចែកអត់គ្រប់គ្នាទេអត់គ្រប់ទេបាទបងគិតទៅបាទរដ្ឋបាលខេត្តបែងចែកដល់ខាងជើងគឺអត់មានផលប្រយោជន៍អត់ទេអត់មានទេបាទមានអត់មានចំនួនអីមួយពលរដ្ឋទេខាងហ្នឹងអរគុណបងមានសំណូមពរអ្វីបន្ថែមខ្ញុំដូចជាអត់មានសំណូមពរអីទេគ្រាន់តែថាសុំថាឲ្យរាជទេសនិកជនទាំងអស់ហ្នឹងគឺកុំឲ្យមានការផន់ច្រឡំមកលើថាអង្គភាពរបស់ខ្ញុំបាទតែប៉ុណ្ណឹងបាទបាទហើយបតាមេមានប្រសាសន៍មានឈ្មោះម៉ានេះបើខ្ញុំអត់បានលើកឡើងបាច់រឿងនេះទាំងអស់មិនបាញ់និយាយបាទអូខេបងបាទអរគុណចឹងអ្វីដែលប្រិមិត្តទូតនិកជនទន្ទឹងរងចាំថាតើការរីគុណបងបងទាហានចាប់ពីថ្នាក់មានវិជាការប្រតិបត្តិការសឹករងរហូតដល់បាទនាយរងសេនាធិការជាដើមនេះគឺថាការបកស្រាយមិនមានអីច្រើនទេតែប៉ុណ្ណឹងទេបាទទី1គឺពាក់ព័ន្ធនឹងលុយឡើងស័កឬសុខប៉ាន់ក្នុងការឡើងស័កឯហ្នឹងគឺថាมันមានជាផ្លូវការជាកដាស្នាមប្រកបវិជាទេបើពាក់ព័ន្ធនឹងមโนសេចក្តីណានឹងគឺមានគឺទទួលស្គាល់ហើយកន្លែងណាដូចកន្លែងណាដែរបាទរឿងនេះបាទទី2ពាក់ព័ន្ធនឹងបញ្ហាដីដែលរដ្ឋបាលខេត្តប្រគល់ឲ្យសឹករងបាទដើម្បីចែកដល់នាយកាធិការពលទាហានគឺពាក់ព័ន្ធគាត់បញ្ជាក់ច្បាស់ហើយគឺថាចាប់ពីបាទអតីតមេវិជាការរងគឺម្នាក់មួយឡូមានក្បាល5 120បាទហើយអាមេវិជាការរងបច្ចុប្បន្នគឺ2អ្នកមួយឡូបាទហើយបន្តបន្ទាប់មកមានតាមឋានានុក្រមបាទអញ្ចឹងมันមានអ្វីជាការលាក់បាំងហើយมันមានអ្វីជាការបង្កើតនៅក្រមបពុទ្ធយមដូចអ្វីដែលមតិមួយចំនួនបានលើកឡើងនោះទេបាទពាក់ព័ន្ធទៅខាងបងបងសំគ្រប់បាទសំពវលកាមេរ៉ាបន្តិចទៅខាងកាមេរ៉ាមែនបាទបងអាចសុំអនុញ្ញាតស្គាល់ឈ្មោះបានទេបងបងបងខាងដើមបងទៅបាទបាទខ្ញុំបាទបរិយាកូវីសំឡងបាទបងបងមានទូរទស្សន៍អ្វីដែរក្នុងប្រតិបត្តិការសឹករងមានបាទនៃរងសេនាធិការអញ្ចឹងអ្វីដែលបងព្រំអន់ដែលជាមានជាការរងលោកបានលើកឡើងជំនួសមកឲ្យលោកសវិនវិបុលបាញ់មិញតើរឿងនឹងជារឿងពិតដោយការប្រអាងរបស់គាត់ឬក៏ជាគាត់ចេតថាខុសពីបំណងរបស់លោកគាត់លោកលើកបងដែរអីចឹងលាក់នឹងលាក់ឬយ៉ាងម៉េចបងបាទសុំបាទបាទសុំមើលមកកាមេរ៉ាបាទអ្វីដែលលោកមានជាការរងហើយជានាយកសេនាធិការរបស់បានបានដឹងថាវិជ្ជាប្រិមត្តទស្សនិកជនមិនមែននេះវិជ្ជាការពិតបាទអ្វីដែលអាយដងមានជាការគាត់មានបានធ្វើអីទេផងហើយអ្វីដែលអង្គភាពសាពលមានក៏ភេទមួយចំនួនដែរបាទវាប្រហែលនៅក្នុងសង្គម Facebook ហ្នឹងគឺមិនមែនជាការពិតទេគឺជាការបំភ្លឹកបំផោព័ត៌មានទេហើយអ្វីដែលអាលោកមានការរៀបការគឺលោកនឹងគឺការពិតត្រឹមត្រូវបាទអរគុណមកសុំប៉ុណ្ណឹងសុំជើញហៅលោកពូមកដូចចំដាស់ដែរហើយបាទលោកពូមានឈ្មោះអ្វីហើយលោកពូយល់យ៉ាងម៉េចពាក់ព័ន្ធសំណួរដូចគ្នាដើម្បីខ្ញុំចង់បានថាតើរឿងហ្នឹងមិនមែនមានតែលោកព្រំអន់មួយដែលជាមានជាការរងនឹងត្រូវរើអីថាអះអាងថាមេមិនអាក្រក់មេល្អអីចឹងទេហើយក្នុងនាមលោកពូជាកូនចៅនិយាយភាសាសាមញ្ញបែបប្រជាពលរដ្ឋងាយស្ដាប់បានថាជាកូនចៅទៅតែមេនឹងដូចជាចោតតែអត់មេរបស់យើងរាល់ថ្ងៃនេះបាទបាទសុំសុំប្រាប់ឈ្មោះមកលោកពូសេចក្ដីបានជាថាខ្ញុំដាក់សម្ដីតូចចាំខាចាំសុខាបាទនេះនានការរងទទួលទុកដៃស្ថាប័នបាទអរគុណលោកពូថាជំនួយនេះបាទចឹងរាល់ការងារដែលខ្ញុំអនុវត្តការងារនៅក្នុងអង្គភាពរបស់សិទ្ធិថាជំនួយនេះគឺរាល់ការងារលោកមានវិការរងទទួលទុកនានការរបស់ខ្ញុំនេះគឺរាល់ការងារដែលគាត់មានស្ថានភាពក្នុងការបកស្រាយមិនមានមានការលំបាកដែលជីវរដ្ឋមានការតែមិនយកចូលច្រឡំថាបានបាទបាទថាមកលើអង្គភាពបណ្ដោះអាសន្នហើយជារូបភាពនេះគឺមិនប្រកបទេមិនជាការពិតទេណាបងណាបាទបាទលោកពូបាទចឹងមិនថាមិនមែនថាខ្ញុំនេះជាមួយលោកមានវិការឬក៏លោកមានវិការមិនបងឬក៏លោកព្រមអង្គបាទចេះតែប្រឌិតថារឿងនឹងវាល្អទេណាបាទអស់ចាគឺខ្ញុំឃើញប៉ុណ្ណាធ្វើមិនឃើញប៉ុណ្ណាខ្ញុំឆ្លើយប៉ុណ្ណាអញ្ចឹងរាល់បុគ្គលអកតេមួយចំនួនតែបាយបហាមកលើបុគ្គលមានថ្នាក់ដឹកនាំនៅក្នុងអង្គ
ភាពក៏ដូចជាបណ្ដាលានជាតិមួយចំនួនដែលថាលានជាតិទាំងអស់មិនពេញចិត្តជាមួយនឹងឯកឧត្តមសុវណ្ណបុរក៏ដូចជាអនុមោទនាចំនួនអានឹងដូចជាអត់ព្រមដោយទេបើចុងដល់តែព្រោះការធ្វើយ៉ាងម៉េចយ៉ាងម៉េចទៅវាអត់មានទេគូណាយើងនេះទេគាត់ថាទៅយើងទៅនឹងបាទអរគុណលោកពូខ្ញុំសូមប្រើពាក្យសាមញ្ញដើម្បីឲ្យពលរដ្ឋគាត់ងាយស្ដាប់លោកពូសុំមួយឃើញលោកពូរៀនចាស់ទុំហើយខ្ញុំចង់ឲ្យលោកពូវាយតម្លៃអំពីក្រមសីលធម៌វិជ្ជាជីវៈក៏ដូចជាអរិយបទលោកមានជាការតើជាមនុស្សដែលគួរឲ្យកូនចៅគោរពកោតខ្លាចអោនលំទោនដែរទេពូក្នុងនាមជាខ្ញុំចង់និយាយថាគណៈរដ្ឋដែលមានព្រមវិហារធម៌មានសក្តហធរចំពោះនិធានពលនិធានប្រវត្តិដែរទេបាទបាទខ្ញុំបានមានខ្ញុំសូមជំរាបជូនត្រង់ខ្ញុំចុះធ្វើការងារជាមួយឯកឧត្តមសុវណ្ណបុរតាំងពីជំនាន់ថៃបាទយើងអូសម័យកាលធ្វើតាម3មិនបាទបាទសូមលោកបងបាទខ្ញុំចង់ទៅក្នុងការងារសំដែងបាទជំនាន់ខ្ញុំតែមួយគេបាទវគ្គ1ខ្ញុំទៅ6ខែបាទដូចនេះដល់ទៅ6ខែនេះគឺការងារដែល3ខែខ្ញុំនៅប្រធានតូលេខ1តតៃបាទ3ខែខ្ញុំឡើងទៅលើភ្នំ391អញ្ចឹងរាល់លេខខាងខ្ញុំធ្វើតាំងពីអូយើងនៅក្រុងសឹងហៀវសឹងហៀវគឺខ្ញុំលើកថានេះគឺខ្ញុំជាជាមួយវត្តកន្លែងណាដែលបាយបំបែកពីមេពីការខ្ញុំបាត់ហើយបាត់គាត់នឹងជាការរងទេបាទមេទេអូគាត់វត្តលីឈើក៏ជាក់ស្ដែងមកជួបមានរូបឯកសារដែលបងប្អូនខ្ញុំផងជូនបងប្អូនយកទៀតគឺពីដំណើរទៅលើលេខឋានជាមួយពួកខ្ញុំបាត់កន្លែងណាបាយបំបែកពីខ្ញុំធ្វើខ្លួនអស់លោកដែលមិនមែនតែប៉ុណ្ណឹងវាមានទៀតអ្នកដែលបានទៅព្រំដែនច្រឡំនឹងអញ្ជើញបាត់ដាក់សួរគឺបាទពូបាទបាទទីពីរក្នុងការគ្រប់គ្រងការហូបចុកការថែទាំសុខភាពជូនតបនៅក្នុងយើងនិយាយតែម្សិលប្រហែលជានេះបាទនិយាយអំពីបាទអតីតកាលនៃការតស៊ូរបស់បាទអញ្ចឹងរាល់ការងារគ្រប់គ្រងការហូបចុកនេះគឺអត់មានខ្វះខាតទេយើងគឺគ្មានការខ្វះខាតហូបពេញពេញពេញតែតែថាចេញទៅកម្មកម្មនោះអូបាទអញ្ចឹងមានជំងឺឈឺកាត់គឺខ្ញុំនឹងបែរគឺខ្ញុំគឺមានខ្ញុំត្រូវការជូនអឺអ្នកជំនឿមកតាមតាសនាក្រុមរបស់ខ្ញុំបាទបាទបាទមើលបើមើលបានខ្ញុំជួងទៅតាមសនាក្រុមអង្គទីបេតិកាជ័យឬទៅ89បាទបាទខ្ញុំនិយាយពីការរបស់ថែតមានវិការបាទបាទរហូតដល់ពេលដែលគាត់ឡើងមកធ្វើជាវិការនៅបន្ទាប់អញ្ចឹងរាល់ការងារអត់បងបងទៅរាប់ចូលខាងអបសរាបាទគាត់ធ្លាប់បានចូលបាទបងអង្គទីរបស់ខ្ញុំនេះម្ល៉េះយ៉ាងម៉េចការស្លៀកពាក់របស់កងទ័ពវិញ្ញាណបងកងតបយ៉ាងបែបយ៉ាងបែបបងបាត់ដល់ចូលបាត់ហ្នឹងអូបាត់ដល់បាត់បាច់វិលព្រឹករាប់ជូនបាត់បាត់លពូបាត់បាត់បងវិញ្ញាណបងមាននេះគឺបងចេញទៅបងចូលហើយបងថតមើលទៅបាទបាទតពីមុនយ៉ាងបែបទៅយ៉ាងបែបបានរាល់ការងារអីគឺមុនទៅចេញប្រតិបត្តិការធ្វើអីគាត់គឺឲ្យបងមានវិការតែងទៅកោះប្រជុំឲ្យបងប្អូនមកខ្លាចបងប្អូនមានបញ្ហាចឹងណែនាំអស់បាទចេញទៅកុំឲ្យទៅធ្វើយ៉ាងយ៉ាងយ៉ាងមួយរាល់ការងារទៅបាត់ខំហ្នឹងបាទជាបងហើយរមេពីការឬរបស់ជាកន្លែងណាជាខែបាទខ្ញុំនិយាយរាល់ការនិយាយខ្ញុំនិយាយវាច្រើនទៅបាទបាទហើយវាទៅប៉ិនសរុបសេចក្តីគឺថាលោកវិជាវិជាការគាត់គឺជាមនុស្សដែលមានទាំង leadership ទាំង management បាទន័យថាមានទាំងភាពជាអ្នកដឹកនាំនិងការគ្រប់គ្រងដល់ប្រប្រីសម្រាប់គណៈពលទាហានក្រមបាត់ទាំងអស់បាទបាទជិះខាងនេះបើថាអញ្ចឹងរាល់ការងារទៅថាសមាគមមិត្តគឺមិត្តរបស់ខ្ញុំមានអ្នកជំនឿឬក៏អតីតយុវជនបាទដែលគាត់ឈឺហើយគាត់ចូលនិវត្តន៍អញ្ចឹងអាយរបស់មានវិការគាត់ជឿទៅខ្លួនឯងផងសម្រាប់ត្រូវមានដូចរាជនាការមានមានអីចឹងទៅអមរបស់ខ្លួនទៅចូលយកអំណាចនៃថាវិការយកបញ្ជូនមិនមែនថាទាហាននេះទាហាននោះទៀតគឺអត់អត់មានជំនឿនឹងការឆ្លងទៅលេខគ្រោះណាស់បកការណាមួយគឺយើងតែមានអធិការនៅជួយរំផំជូនដល់បាទនេះមានមិនថាតើកូនទាហាននេះទាហានណាស់ដឹងមកហ្នឹងក៏ឯងមានវិការគាត់ជួយដល់អរគុណណាស់លោកពូសូមសង្ខេបប៉ុណ្ណឹងហើយអរគុណច្រើនមែនទែនហើយពាក់ព័ន្ធនឹងបញ្ហាមួយទៀតខ្ញុំចង់បានអារម្មណ៍ពីលោកពូបន្តសូមហៅលោកពូចឹងលោកពូបាទ
បាទក្នុងនាមលោកពូជាត្រូវដល់មួយរូបដែរក្នុងអង្គភាពនេះបាទលោកពូយល់យល់ថាយ៉ាងម៉េចដែរអំពីការដឹកនាំនិងការគ្រប់គ្រងរបស់លោកមេបញ្ជាការបាទបាទរដ្ឋាភិបាលរដ្ឋាភិបាលរងរងរងការដឹកនាំរបស់ឯកឧត្តមជាការល្អល្អបាទពេញចិត្តសើការដឹកនាំកំណត់ធ្វើការទៅគំតានបាទបាទការងាររួមការងារពេលកម្មល្អហើយអេសបុកទីមកមកហូចអង្គភាពរបស់ស្រុកនេះបាទហូចស្រុកបាទកាច់ហូចអង្គភាពនេះបាទបាទហូចអន្តរតើជុំឃើញថាបាត់មិនដឹងទៅហូចតាមលោកដីកក់ទៅដែរឬមិនដឹងទៅបាទបាទខ្ញុំនឹងដែរមានរបបគុណាទូទៅរបស់គ្នាបាទបាទបាទតាមក្រមចាប់តូចសាក់ធំបាទបាទគឺគ្នាចែករបបដោយឯកឧត្តមជាការមានដំណឹងអញ្ចឹងបាទបាទតាមដំណឹងក្រមទូទៅរបស់បាទអរគុណលោកពូអរគុណច្រើនណាស់ហើយប្រិមិត្តទូតជនសូមងារមកនេះវិញបាទខាងកាមេរ៉ាមែនខ្ញុំនឹងឡាយទាំងស្រុងនឹងកិច្ចសម្ភារនេះនៅថ្ងៃស្អែកនៅពេលដែលខ្ញុំត្រឡប់ទៅព្រំពេញវិញហើយខ្ញុំនឹងសុំថតទីតាំងយើងមួយចំនួនជាផ្សះស្លាករាមាគីមួយមួយអីដើម្បីឲ្យមហាជនលោកបានយល់ច្រឡំហើយដែលបានយល់ច្រឡំនឹងឲ្យលោកងាកអារម្មណ៍មកគិតថាកងទ័ពឬកងយុទ្ធវលខេមរៈភូមិន្ទមិនមែនដោយអ្វីដែលជាការរិះគន់មួយចំនួនដែលតែងតែផ្ដល់តម្លៃទៀតទៅលើកងយុទ្ធពលខេមរៈភូមិន្ទរបស់យើងទេព្រោះថាកងយុទ្ធពលខេមរៈភូមិន្ទគឺជារបងការពារជាតិដ៏រឹងមាំហើយតម្រាំបានប៉ុណ្ណេះគឺលោកឆ្លងកាត់ការវឹកហាត់ការវឹកវើបាទវិន័យក្បួនច្បាប់បាទបើនិយាយចំវិន័យនឹងក្បួនច្បាប់នឹងលើប្រសងទៅទៀតបាទលើប្រសងទៅទៀតបាទរឿងការវឹកហាត់ផ្សេងផ្សេងអរគុណប្រិមិត្តទូតនិកជនមួយវិញទៀតបាទដោយសារតែព្រឹត្តិការបាទ24 14សុំអសិរ័យបាទ24កញ្ញា24មករាបាទ2019កន្លងទៅនេះនៅភូមិក្រគីខុបបាត់ត្រាំងស្រុកព្រៀមខេត្តសេនុទើបមានពាក្យចចាមអារាមនៃការរិះគន់ជាច្រើនមួយដោយអំលើបាទមកលើបងបងបាទដែលជានាយទាហានពលទាហានជាពិសេសក៏ប៉ះពាល់ដល់អាដាមមេវិជ្ជាការប្រតិបត្តិការសឹករងគឺសវណ្ណវិបុលផងដែរពាក់ព័ន្ធនឹងការរិះគន់នៅទី1ការរិះគន់នឹងគឺការលើតតគ្នាបាទទី2ការរិះគន់នឹងគឺមានការព្រួយបារម្ភព្រោះការព្រួយបារម្ភរបស់ពួកគាត់គឺគាត់ច្រើនតែលើកឡើងថាបញ្ហាដែលក្តៅនៅខេត្តបរសេនោះបច្ចុប្បន្នគឺភាគច្រើនគឺក្តៅបញ្ហាដីធ្លីអញ្ចឹងខ្លាចតែនាយទាហានពលទាហានរបស់យើងបាទចេញប្រតិបត្តិការដើកាងដើការពីបាទដោយខុសច្បាប់ទៅលើបុគ្គលអ្នកមានលុយមានអំណាចជាដើមលក្ខណៈនេះជាការបារម្ភជាការព្រួយរបស់បងប្អូនប្រជាពលរដ្ឋប៉ុន្តែឆ្លងកាត់ខ្ញុំបានជួបបាទលោកសំអនបាទលោកព្រំអនដល់លោកព្រំអនបាទដែលជាមានជាការសឹករងបាទមានជាការរងសឹករងលោកបាទបកស្រាយក៏ដូចជាបងបងទាំងអស់លោកពូអីទាំងអស់មិញមិញគឺថាសឹករងសឹកប្រព័ន្ធប្រព័ន្ធការសឹករងខេត្តបរសេនោះយើងគឺថាលោកមានក្រមសិលធម៌វិន័យក្បួនច្បាប់ច្បាស់លាស់ណាស់ក្រោមការដឹកនាំរបស់អាដាមសវិតវិបុលគឺលោកតែងតែបំពាក់នៅសិលធម៌សុភីវធម៌គុណធម៌ចរិយាធម៌ដល់ប្រប្រីដល់នីតិហេតុពលទាហានប៉ុន្តែបើទោះបីជាយ៉ាងណាក៏ដោយធម្មតាម្ដាយឪពុកបាទគាត់តែ2នាក់ពេលខ្លះកូនតែ2នាក់នឹងអប់រំមិនបានផងអញ្ចឹងបើមនុស្សរាប់រយនាក់នៅក្រោមប្រវត្តិបាទម្លោះហើយតែងតែមានតក់មាននាងខ្លះសូមមេត្តាអធិស្ឋានពីមហាជនផងដែរខ្ញុំបាទអាចារ្យសរឿនបាទរៀបការពីក្នុងតំបន់ប្រតិបត្តិការសឹករងខេត្តសេនុសូមអរប្រគុណនិងសូមអរគុណសូមគោរពនិងជម្រាបលាគាត់គាត់ដាំដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះ